សេចក្តីសម្រេចរបស់តុលាការគ្មានអ្នកគោរពចាំមើលទៀតតើច្បាប់និងអ្នកបំពានអ្នកណាចាញ់ពិតជាមិនធម្មតាមែនក្រុមអ្នករកស៊ីគុកជេដីលោកសាក់បួនកន្លះអ៊ីលៀងអេងនិងអ្នកបកប្រែចិនហៀទីពិតជាខ្លាំងមហិមាអស្ចារ្យណាស់រហូតហ៊ានបំពានសេចក្តីសម្រេចរបស់តុលាការយោងតាមប្រភពព័ត៌មានបានបង្ហើបថាបានជាលោកទាំងពីរហ៊ានបំពានសេចក្តីសម្រេចរបស់តុលាការដោយសារតែមានខ្នងបងឯកជាប្រធានការិយាល័យផ្សព្វផ្សាយរបស់កងរាជអាវុធហត្ថខេត្តកំពង់ស្ពឺគឺលោកអនុសនីយ៍ឯកមុនសំអាតជាអ្នករដ្ឋការជាមួយតុលាការនិងអាជ្ញាធរស្រុកសំរោងទងតែម្ដងគិតមកដល់ពេលនេះតាំងពីថ្ងៃទី13ខែមិថុនាឆ្នាំ2024ដែលមន្ត្រីតុលាការបានចុះអនុវត្តសេចក្តីសម្រេចមានរយៈពេល5ថ្ងៃមកហើយតែលោកលឹមចន្ទថុលក្រុមថកាដីនិងក្រុមឡានជាពិសេសលោកសាក់បួនកន្លះអ៊ីលៀងអេងនិងហៀទីដែលជាអ្នកបកប្រែនៅដែលអ្នកបកប្រែនៅតែបំពេញសេចក្តីសម្រេចរបស់តុលាការប្រពន្ធដដាបន្តថាមូលហេតុដែលអ្នកបកប្រែឈ្មោះហៀទីខំប្រឹងខ្នះខ្នែងជួយជ្រោមជ្រែងខំប្រឹងខ្នះខ្នែងជួយជ្រោមជ្រែងជាមួយលោកអ៊ីលៀងអេងគឺដោយសារតែហៀទីជាអ្នកបកប្រែភាសាចិនក៏មានលៀបសក្ការៈនិងមានភាគរយទៅលើការចាក់ដីនៅកន្លែងដែលក្រុងការសង់រោងចក្រនេះដែរនៅថ្ងៃទី18ខែមិថុនាឆ្នាំ2024នេះដែរអ្នកយកព័ត៌មានយើងពុំអាចសុំការបំភ្លឺបកស្រាយពីលោកមុតផនអភិបាលស្រុកសំរោងទងនិងអាជ្ញាធរពាក់ព័ន្ធបានឡើយដោយសារជាថ្ងៃឈប់សម្រាកសូមរំលឹកថានៅលើទីតាំងចាក់ដីរាប់ពាន់ឡានដែលក្រុងនឹងសាងសង់រោងចក្រមួយកន្លែងក្រុមឡានដឹកដីមិនត្រឹមតែមិនស្គាល់និងអនុវត្តតាមនោះទេថែមទាំងបំពាននៅតែបន្តដឹកដីទៅចាក់យ៉ាងគគ្លឿនដោយមិនញញើតច្បាប់បន្តិចសោះការនៅតែបន្តចាក់ដីនៅលើទីតាំងដែលមានដីរក្សាការពារតើអញ្ញាធិបពន់បានជ្រាបដែរឬទេឬក៏បានដឹងហើយធ្វើមិនដឹងមិនឮទុកឲ្យពេលឬក៏បានដឹងហើយធ្វើមិនដឹងមិនឮទុកពេលឲ្យក្រុមឡានដឹកដីដឹកទៅចាក់លើកន្លែងដែលត្រូវហាមឃាត់ទៅវិញយោងតាមប្រភពព័ត៌មានបានឲ្យដឹងថាកាលពីព្រឹកថ្ងៃទី13ខែមិថុនាឆ្នាំ2024កន្លងទៅនៅលើទីតាំងចាក់អាចដីនិងរណ្ដៅដីទំនប់អូក្រាំងអំបិលឃុំត្រពាំងគងស្រុកសំរោងទងខេត្តកំពង់ស្ពឺដោយមានមន្ត្រីតុលាការជាច្រើនរូបព្រមទាំងអាជ្ញាធរពាក់ព័ន្ធដោយមានលោកស្វាយសរុនអភិបាលរងស្រុកចូលរួមផងដែរនោះបានចុះទៅដល់ទីតាំងដែលត្រូវប្រកាសហាមមិនឲ្យមានសកម្មភាពតាមពាក្យស្នើសុំរបស់លោកទឹមកំសានដោយបានអានសេចក្តីសម្រេចរបស់តុលាការឲ្យក្រុមថកែដឹកដីនិងក្រុមឡានទាំងនោះអនុសកម្មភាពមិនឲ្យបន្តដឹកអាចដីទៅចាក់ទៀតនោះទេប្រភពបន្តថាទោះបីជាមានដីការរក្សាការពារហាមឃាត់មិនឲ្យមានសកម្មភាពដឹកអាចដីយកទៅចាក់លើទីតាំងដីដែលកំពុងមានទំនាស់ត្រូវបានហាមឃាត់យ៉ាងណាក្តីនៅរសៀលថ្ងៃដដែលបន្ទាប់ពីក្រុមមន្ត្រីតុលាការបានចាក់ចេញផុតក្រុមឈ្មួញថការណ្ដៅដីឈ្មោះលឹមចន្ទថុលនិងបពពួកក្រុមឡាននៅតែបន្តសកម្មភាពដឹកអាចដីយកទៅចាក់យ៉ាងគគ្លឿនដោយមិនញញើតច្បាប់បន្តិចសោះឡើយចាត់ទុកច្បាប់ហាមជាក្រដាស់អនាម័យទីដឹងប្រភពមួយផ្សេងទៀតបានបង្ហើបផងដែរថាពេលនេះគេនៅតែឃើញក្រុមឈ្មួញថាកែលឹមចន្ទថុលនៅហ៊ានបន្តសកម្មភាពយ៉ាងគគ្លឿនបែបនេះដោយសារតែមានមន្ត្រីអាវុធហត្ថសក3ម្នាក់ឈ្មោះមុនសំអាតហៅម៉ៅធ្វើជាខ្នងបង្អែកឲ្យក្រុមឡាននិងថកែរណ្ដៅដីនោះយោងតាមប្រភពក្រៅផ្លូវការបានបញ្ជាក់ប្រាប់ថាមុនពេលដែលតុលាការចុះទៅអនុវត្តដីការរក្សាការពារនេះគឺគេបានឃើញលោកសាក់3មុនសំអាតហៅម៉ៅដែលជាមន្ត្រីកងរាជអាវុធហត្ថខេត្តកំពង់ស្ពឺបានទៅរត់ការនៅសាលាដំបងដោយស្នើសុំឲ្យមានការពន្យារពេលតែត្រូវបានបដិសេធប្រភពដដែលបន្តថាការដែលអាជ្ញាធរមូលដ្ឋាននិងក្រុមឈ្មួញនៅតែបន្តសកម្មភាពមានន័យថាប្រឆាំងទៅនឹងច្បាប់ដែលធ្វើឲ្យមានការប៉ះពាល់ដល់សេចក្តីសម្រេចរបស់តុលាការយោងតាមមាត្រា220បទបដិសេធការអនុវត្តសេចក្តីសម្រេចរបស់តុលាការអំពើរបស់អ្នករាជការសាធារណៈក្នុងមុខការរបស់ខ្លួនដែលមិនព្រមអនុវត្តសាលីកាសាលក្រមដីកាឬរាល់បញ្ជារបស់អាជ្ញាធរតុលាការ
ឬរាល់បញ្ជារបស់អាជ្ញាធរតុលាការត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី2ឆ្នាំទៅ5ឆ្នាំនិងពិន័យជាប្រាក់4លានរៀលទៅ10លានរៀលលើសពីនេះទៅទៀតយោងតាមមាត្រា523បទធ្វើឲ្យបាត់ជំនឿលើសេចក្តីសម្រេចរបស់តុលាការអំពើរិះគន់លិខិតឬសេចក្តីសម្រេចរបស់តុលាការក្នុងគោលដៅបង្កឲ្យមានភាពវឹកវរដល់សណ្ដាប់ធ្នាប់សាធារណៈឬក៏បង្កឲ្យមានគ្រោះថ្នាក់ដល់ស្ថាប័ននៃប្រជាណាចក្រកម្ពុជាត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី1ខែទៅ6ខែនិងពិន័យជាប្រាក់1សែននិងពិន័យជាប្រាក់1សែនរៀលទៅ1លានរៀលអំពើដែលមិនអនុវត្តសេចក្តីសម្រេចរបស់តុលាការត្រូវផ្តន្ទាទោសដូចគ្នានិងទោសដែលមានចែងជាក់ស្តែងនៅព្រឹកថ្ងៃទី14ខែមិថុនាឆ្នាំ2024អ្នកយកព័ន្ធមានយើងបានទៅផ្តិតយករូបភាពឃើញថាសកម្មភាពក្រុមឡាននៅតែបន្តដឹកអាចដីយ៉ាងគគ្រឹកគគ្រេងមិនអនុវត្តតាមសេចក្តីសម្រេចរបស់តុលាការឡើយសកម្មភាពបែបនេះធ្វើឲ្យភាគីពាក់ព័ន្ធមានការមន្ទិលសង្ស័យទៅលើអាជ្ញាធរស្រុកសំរោងទងថាមិនយកចិត្តទុកដាក់មិនដែលបណ្តោយឲ្យក្រុមឈ្មួញធ្វើសកម្មភាពតាមតែអំពើចិត្តពេលនេះមហាជនក៏ដូចជាមន្ត្រីពាក់ព័ន្ធមួយចំនួនកំពុងតែរងចាំមើលចំណាត់ការរបស់អាជ្ញាធរស្រុកសំរោងទងតើហ៊ានចាត់ការទៅលើក្រុមឈ្មួញចាក់ដីទាំងនោះដែរឬយ៉ាងណាស្របពេលដែលទីតាំងមួយនោះមានដីការរក្សាការពាររបស់តុលាការរួចស្រេចទៅហើយឬមួយក៏អាជ្ញាធរក៏ដូចជាលោកស្វាយសរុនខ្លាចអំណាចលោកមុនសំអាតហៅម៉ៅដែលជាមន្ត្រីអាវុធហត្ថខេត្តកំពង់ស្ពឺឬក៏ខ្លាចអំណាចលោកវរៈស្នៃតូអ៊ីលៀងអេងមន្ត្រីយោធាបម្រើការខាងអភិវឌ្ឍក្រសួងការពារជាតិបានចេះតែសំងំស្ងៀមបណ្តោយឲ្យមានសកម្មភាពបែបអនាធិបតេយ្យនេះទៅវិញជាក់ស្ដែងនៅរសៀលថ្ងៃទី14ខែមិថុនាឆ្នាំ2024នេះតំណាងលោកទឹមកំសានបានយកពាក្យបណ្ដឹងមួយច្បាប់ទៅដាក់នៅរដ្ឋបាលស្រុកសំរោងទងតែត្រូវបានមន្ត្រីរដ្ឋបាលបដិសេធមិនព្រមទទួលឡើយការមិនព្រមទទួលពាក្យបណ្ដឹងរបស់លោកទឹមកំសានបានបញ្ជាក់ឲ្យឃើញពីភាពកំសោយរបស់រដ្ឋបាលស្រុកសំរោងទងយ៉ាងខ្លាំងពាក់ព័ន្ធការលើកឡើងខាងលើនេះដែរលោកស្វាយស្រុនអភិបាលរងស្រុកនិយាយថាលោកបានចូលរួមជាមួយមន្ត្រីតុលាការដើម្បីទប់ស្កាត់រាសាការពារក្រុមហ៊ុនដែលចាក់អាចដីក្រុងធ្វើរោងចក្រប៉ុន្តែលោកមិនទាន់ទទួលព័ត៌មានថាក្រុមរថយន្តដឹកដីនៅចាក់បន្តទៀតនោះទេលោកបានឲ្យឃុំចោះទៅពិនិត្យមើលប្រសិនបើក្រុមរថយន្តដឹកអាចដីនៅតែបន្តទៀតលោកនឹងមានវិធានការផ្លូវច្បាប់ហើយមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education